บาดជម្រាបសួរពុកម៉ែបងប្អូនជួបគ្នាសាជាថ្មីទៀតហើយបងប្អូនអញ្ចឹងថ្ងៃនេះពិសេសមែនតើបងប្អូនបាទបានគ្រឿងក្នុងកបីបងប្អូនមានថ្លើមបាទមានលំពេងហើយនឹងមានបេះដូងបងប្អូនបាទរួមជាមួយនឹងនេះបងប្អូនផ្លែបបៀយបាទពោតបារាំងនិងស្ពៃបងប្អូនបាទពិសេសនេះគឺទឹកគ្រឿងក្រហមបាទចាវតែម្ដងបងប្អូនតោះបងប្អូន Chịt nè bọn bọn Tâm khắn Mình tên giờ phiêu xa nè bọn bọn Pay more. Chạy xuống lòng bốn Ngày nét cho chạy xuống lòng Bây giờ nhanh bằng bồn